្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌដែលនឹងជិតឈានមកដល់នាពេលខាងមុខនេះអាយដាមហ៊ូស៊ីនីតរដ្ឋលេខាធិការក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈតំណាងដល់ខ្ពង់ខ្ពស់អាយដាមហ៊ីសួររដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈនាថ្ងៃទី28ខែកញ្ញាឆ្នាំ2024បានដឹកនាំគណៈប្រតិភូអញ្ជើញចុះសួរសុខទុក្ខសំណេះសំណាលនិងនាំយកអំណោយរបស់សម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីចែកជូនដល់នាយទាហាននាយទាហានរងពលទាហាននៃកងពលតូចអន្តរាគមន៍លេខ7ស្ថិតក្នុងភូមិសែនជ័យឃុំស្រអែមស្រុកចំខ្សានខេត្តព្រះវិហារនាយឱកាសនោះអាយឧត្តមរដ្ឋលេខាធិការបានពំនាំនៅការផ្ដាំផ្ញើការសួរសុខទុក្ខពីសំណាក់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីដែលជានិច្ចការតែងតែគិតគូរចំពោះសុខទុក្ខនិងការរស់នៅរបស់បងប្អូននាយទាហាននាយទាហានរងនិងពលទាហានជាពិសេសក្នុងអំឡុងពេលរដូវភ្លៀងនេះសូមថែទាំសុខភាពនិងសុវត្ថិភាពការពារពីសត្វអសិរពិសចឹកខាំនិងឆ្លងជំងឺនានាតាមរយៈការប្រុងប្រយ័ត្នគ្រប់ពេលព្រមទាំងការហូបស្អាតផឹកស្អាតនិងរស់នៅស្អាតជាមួយគ្នានេះដែរអាយឧត្តមរដ្ឋលេខាធិការបានសម្ដែងនូវការកោតសរសើរចំពោះស្មារតីតស៊ូដ៏អង់អាចក្លាហានប្រកបដោយវីរភាពរបស់បងប្អូននាយទាហានរងនិងពលទាហាននៃកងពលតូចអន្តរាគមន៍លេខ7ដែលបានយកអស់កម្លាំងកាយចិត្តក្នុងបបហេតុការពារបរណភាពទឹកដីការពារជាតិមាតុភូមិកម្ពុជាដ៏បវរនៃយើងពិធីសំណេះសំណាលនេះគឺស្ថិតក្នុងស្ថានភាពរបស់ប្រទេសជាតិមានសុខសន្តិភាពស្ថិរភាពនិងកិច្ចសហប្រតិបត្តិការល្អក្រោមការដឹកនាំដ៏ឆ្លាតវៃប្រកបដោយគតិបណ្ឌិតរបស់សម្តេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីតមកសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាមួយគ្នានេះការចងក្រងសម្ព័ន្ធមេត្រីភាពរវាងក្រសួងស្ថាប័នកងនគរបាលជាតិនិងក្រុមហ៊ុនឯកជនក៏ត្រូវបានបង្កើតឡើងដើម្បីជំរុញការអនុវត្តកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលសម្ដៅលើកកម្ពស់វិស័យការពារជាតិរបស់យើងឲ្យកាន់តែទូលំទូលាយស៊ីជម្រៅនិងមានប្រសិទ្ធភាពខ្ពស់ការផ្សព្វផ្សាយរវាងសមរភូមិក្រោយនិងសមរភូមិមុខគឺជាកាតព្វកិច្ចរបស់យើងគ្រប់គ្នាតាមពាក្យស្លោកការពារជាតិដើម្បីទាំងអស់គ្នាទាំងអស់គ្នាដើម្បីការពារជាតិអាយដាមរដ្ឋលេខាធិការក៏បានលើកឡើងអំពីវឌ្ឍនភាពមួយចំនួនរបស់វិស័យការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈព្រមទាំងសមិទ្ធផលជាប្រវត្តិសាស្ត្រជាច្រើនទៀតដែលកើតចេញពីការខិតខំប្រឹងប្រែងរបស់យើងទាំងអស់គ្នាក្រោមម្លប់សន្តិភាពក្រោមការដឹកនាំប្រកបដោយភាពវៃឆ្លាតបំផុតរបស់សម្តេចមហាបវរធិបតីនាយករដ្ឋមន្ត្រីដែលអាចដោះស្រាយបាននូវវិបត្តិធំធំនៅចំពោះមុខមានឱកាសកសាងបាននូវហេដ្ឋារចនាសម្ព័ន្ធរូបវន្តរបស់ជាតិជាពិសេសពលរដ្ឋមានជីវភាពធូរធារជាលំដាប់នាឱកាសនោះដែរក្រសួងកាងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈបាននាំមកនូវអំណោយនៅក្នុងនាមសម្ដេចធិបតីនាយករដ្ឋមន្ត្រីសម្រាប់ផ្ដល់ជូនដល់បងប្អូននាយទាហានរងពលទាហាននៃកងពលតូចអន្តរាគមន៍លេខ7រួមមានគ្រឿងឧបភោគបរិភោគនិងសម្ភារៈប្រើប្រាស់មួយចំនួនសរុបជាថវិកាប្រមាណជា153លានរៀលអាយដាមរដ្ឋលេខាធិការបញ្ជាក់ថាអំណោយទាំងនេះចាត់ទុកថាជាស្មារតីសាមគ្គីសហការរវាងកងទ័ពស្ថាប័នរដ្ឋវិស័យឯកជននិងប្រជាជននេះគឺជាខឿនការពារជាតិដ៏រឹងមាំក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាមួយគ្នានោះដែរអាយដាមរដ្ឋលេខាធិការបានថ្លែងអំណរគុណចំពោះអាយដាមលោកជំទាវលោកស្រីថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈព្រមទាំងសប្បុរសជនទាំងអស់ដែលបានចូលរួមចំណែកដល់ថ្លៃថ្លាជាមួយក្រសួងនិងសូមកោតសរសើរដល់ស្មោះស្ម័គ្រចំពោះនាយទាហានរងពលទាហានព្រមទាំងអាជ្ញាធរមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ដែលបានយកចិត្តទុកដាក់សហការគ្នាយ៉ាងជិតស្និទ្ធចូលរួមចំណែកយ៉ាងសស័កសស្រាំក្នុងការបំពេញបេសកកម្មជាប្រវត្តិសាស្ត្ររបស់បងប្អូនកងកម្លាំងប្រដាប់អាវុធនៃកងពលតូចអន្តរាគមន៍លេខ7ក្នុងការការពារបរណភាពទឹកដីនិងការពារសន្តិសុខសុវត្ថិភាពជូនជាតិយើងក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគុតគុំប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធានាម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្ត
ជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃថែមទៀតផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ។